បាទសួស្តីបងប្អូនទាំងអស់គ្នាស្វាគមន៍មកកាន់ Full Plan Center ជាថ្មីម្ដងទៀតថ្ងៃនេះខ្ញុំមានវីដេអូមួយទៀតដែលចង់ចែករំលែកជូនទៅកាន់បងប្អូនទាំងអស់គ្នាគឺទាក់ទងទៅនឹងរបៀបក្នុងការគូសជញ្ជាំងទាំង3ប្រភេទដែលខ្ញុំបង្ហាញទាំង3ហ្នឹងអញ្ចឹងបើសិនជាបងប្អូនអត់ទាន់ច្បាស់ក្នុងការគូសប្រភេទជញ្ជាំងហ្នឹងទេឬក៏អត់ទាន់ចេះគូសវាឲ្យបានត្រឹមត្រូវទេបងប្អូនអាចតាមដាននៅក្នុងវីដេអូនេះបានអញ្ចឹងជញ្ជាំងប្រភេទទី1គឺជាប្រភេទជញ្ជាំង taper ដែលមានកម្រាស់ខាងក្រោមធំហើយខាងលើតូចឬក៏ខាងក្រោមតូចខាងលើធំអីក៏យើងអាចគូសប្រើវិធីហ្នឹងដូចគ្នាដែរអញ្ចឹងទាំង3នេះយើងអាចប្រើវិធី model in place បានក៏ប៉ុន្តែយើងដែលអ្វីដែលខ្ញុំនឹងបង្ហាញនៅក្នុងវីដេអូនេះគឺខ្ញុំអត់ប្រើវិធីគូសក្នុង model in place ទេតោះឥឡូវយើងកុំឲ្យខាត់ពេលយើងគូសនៅជញ្ជាំងប្រភេទទី1នេះតែម្ដងគឺប្រភេទ taper ធំក្រោមតូចលើតូចលើនេះតែម្ដងណាអូខេអញ្ចឹងទី1គឺយើងចូលមក structure ហើយយើងយកពាក្យថា structural wall នេះមកអញ្ចឹងខ្ញុំកំណត់ខ្ញុំកំពស់ខ្ញុំមិនខ្វល់ទេខ្ញុំគូសយកហ្មងទៅហើយខ្ញុំគូសចេះអញ្ចឹងជាងនេះខ្ញុំចុចលើម្ដងទៀតណាលើ structural wall នេះមកហើយខ្ញុំរើសយកប្រភេទ generate 300នេះចឹងខ្ញុំគូសវាមកអញ្ចឹងខ្ញុំ select លើវាជាទៅបើសិនជាយើងចង់បានប្រភេទនេះលុះត្រាតែយើងកែកន្លែង cross section ប៉ុន្តែនៅកន្លែងនេះវាអត់បើកអា cross section នេះឲ្យយើងឯងវាបើកដែរប៉ុន្តែឥឡូវកន្លែងនេះ cross section definition នេះវាដាក់ថា cross section កន្លែងនេះយើងយកពាក្យថា taper អញ្ចឹងពេលយើង select taper វាប្រាប់បោះ message ប្រាប់ថាអញ្ចឹង family របស់យើងមួយហ្នឹងគឺយើងដាក់ cross section taper អត់បានទេអញ្ចឹងយើងត្រូវធ្វើម៉េចយើងចុចលើវាមកយើងចុច edit type នេះហើយយើង duplicate អញ្ចឹងនេះមួយមកខ្ញុំដាក់ថា taper wall 300 mm អញ្ចឹងទៅហើយចុចអូខេបន្តទៀតខ្ញុំចុចលើ edit នេះហើយយើងធីកកន្លែងនេះកន្លែង structure នេះយើងធីកយក variable ហើយខ្ញុំចុចអូខេមកហើយចុច apply ចុចអូខេអញ្ចឹងខ្ញុំ select លើវាម្ដងទៀតយើងទៅយកនេះ complete យើងយក taper wall 300 mm នេះមកហើយយើងចុចលើវាកន្លែងនេះទៀតយើងយកអីគេយើងយកកន្លែង cross section នេះយើងយក taper បន្តទៀតនៅកន្លែងខាងក្រោមនេះយើងអាចធីកលើ enable angle override នេះចុចលើវាមកហើយកន្លែង angle នេះយើងអាចស្មានមើលឬក៏គូសប្រយោល YouTube D មើលសិនទៅយើងត្រូវការមកអត់ថខ្ញុំដាក់10អានេះវាមាន exterior angle ហើយនិង interior angle អញ្ចឹងបើសិនជាយើងចង់ឲ្យវាធំមករីកទាំងសងខាងយើងដាក់ទាំងសងខាងមកតែបើសិនយើងគិតថាពេលផែនជាងរបស់យើងអាចំហៀងត្រង់អាចមកចំហៀងទៀតវាតេវាមានមុំអញ្ចឹងយើងដាក់តែម្ខាងបានហើយឥឡូវនេះខ្ញុំដាក់ថាវាមានមុំ10 degree អញ្ចឹងវាទៅអញ្ចឹងណាហើយបើសិនយើងចង់ដូរអីទៀតយើងអាចចុចលើវាកន្លែងនេះមកតាតងនៅកន្លែងនេះយើងអាចកែវា measure នេះកន្លែងនេះអាចកែវា top bottom អីអញ្ចឹងទៅណាឲ្យវា base មាន top bottom ទៅប៉ុន្តែនេះខ្ញុំគូសតែតម្រង់មួយហ្នឹងបានហើយបាទអញ្ចឹងនេះគឺជាប្រភេទអញ្ចឹងដែលយើងគូសបានហើយបន្តមកទៀតអាខាងក្រោមនេះយើងគាត់នៅគូសជើងតាំងធម្មតាណាយើងគូសពីលើវាមកបន្តមកទៀតនៅកន្លែងនេះអញ្ចឹងប្រភេទនេះយើងធ្វើមិនអញ្ចឹងកន្លែងនេះយើងគាត់នៅយក structural wall ធម្មតាមកហើយយើងគូសដូចគ្នាដែរយើងទាញវាមកចេះមកហើយយើងចុចលើវានេះមកបន្តមកទៀតយើងយកយើងឃើញពាក្យវាឲ្យពាក្យថា edit profile ចុចលើវានេះមកហើយយើងចុចលើកន្លែងនេះយើងអាចចាប់ទាញសេរីវាតាមវ័យដែលយើងចង់បានហ្នឹងទៅសេរីមកចេះមកនេះវាឲ្យហើយខ្ញុំគូសវាហ្មងទៅខ្ញុំចុចលុបវាហើយខ្ញុំចុចត្រៀមវាហ្នឹងមកហើយខ្ញុំចុច finish ឃើញទេអញ្ចឹងជាងប្រភេទបច្ចិតនេះយើងបានហើយហើយយើងអាចសេរីកម្ពស់សេរីអីវាអញ្ចឹងទៅទៅណាបាទបន្តមកទៀតជាងប្រភេទនេះយើងធ្វើមិនអញ្ចឹងបើសិនជាជាងប្រភេទនេះយើងចង់ធ្វើសេរីដូចអាមិញនេះវាកោងហើយបច្ចិតទៀតអញ្ចឹងបើសិនជាយើងគូសធម្មតាគូសលើវាមួយទៀតមកបន្តញុំលុបចោលសិនបើសិនញុំយក wall ហើយញុំយកប្រភេទ curve នេះមកញុំទាញចេះបន្តទៀតញុំចុចលើវាខ្លែ edit profile នេះវាអត់ឲ្យ edit ទេអញ្ចឹងយើងមានវិធីមួយទៀតគឺយើងចូលទៅ masking inside យកពាក្យថា in place mask ហើយចុច ok មកហើយទាំងអស់គ្នាយកកន្លែងកោងនេះមកយក profile ឃើញយើងគូសកោងតាមជាងរបស់យើងដែលយើងចង់បានហ្នឹងទៅតោះមកទៀតបងប្អូនគ្នាចុចលើវានេះមួយមក
hay chích lơ cái create form này học ni vô solid này chẳng bị ban bên này máu hay dùng chích finish hay dùng chích file này còn bao nhiêu sẽ gì vậy tập tiếp dùng cho máu mà sinh inside tiền máu hay dùng vô biệt thảo wall hay tập học ni vô chụp sẵn á tập học ni chích lơ đi sẵn hay dùng edit pro edit in plain đi sẵn hay dùng cài bị mất tích chắc lại ní dùng chích lơ cái này ở chích load ai sinh nhà hiện mua lần á hay chuyện lưu viên mất cho mình nhà bố đi nhưng tiên vi cho crowd mất anh ấy được khi đá chạy lưu viên nhưng tiên vi lạng lớn thì mất hay dừng hit finish vi mất và to mà tiếp đọc này cho mà massing inside đã hay dừng bị thảm wall hay dừng select camera wall được một hết wall mất hay dừng chạy lưu viên đi mất chẳng dừng bàn chàng là ngay và chẳng nơi chân tăng đi dừng gọi nó cục thông ra tới bạn chỉ cần sạch nhé chắc là không bị đau lắm nhưng bằng hai chấm năm tết sẽ không ta vì chui đào bột bột ngọc ní đã toàn chơi chẳng chui chanh lại từ căn mật phía bật dần cực hà vì miền biển ở con chụp nên ở video cái tiết.